ហើយមិនឈូសទៅមុនទៅហើយឈូសទៅមុនដល់អញឈូសទៅទៅអើអាអញឈូសទៅអើអញលើអញលើឈូសទៅមុន អត់ទេ ហើយម៉ាក់ ឯងក្តៅខ្លួនមែន មានណាថៃ ឯងឈួតមែនហើយលេងម្នាក់ឯង អញឈួតមិនសិតពួកម៉ាក់ខ្ញុំពីរនាក់នេះ ឈួតមែនតើណាឯងនិយាយកាច់ភ័យ នេះវាកំពុងនោះទៅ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 មុនអញឈួតកំពុងឈោម៉ែឯង ឡានបុកហើយចុះក្នុងតិចហើយវានៅណា នោះវាកំពុងឆោឈូនោះ ហើយមែនតើណាហើយអញទៅហៅឪហើយមកទៅហើយទៅណា អញថៃហ្នឹងទៅចឹងទៅលេងក៏មិនបានដែរអញឈប់លេងហើយពួកឯងទៅអាសនៈឯងសិនណាចាំស្អែកចាំមកចឹងយប់ហ្នឹងចាំមកមកមកឲ្យម៉ែអញឃើញហ្មងហើយលឺអត់ព្រោះក៏អត់ជឿ អាបងឃើញបាយអាមិនអញញ៉ាំអត់ នៅក្នុងអត់មានទេចុះ អត់តែញ៉ាំអីស៊ីតិចមក ទៅសុំបាយអីសិនអីទី អីនោះចាំខ្វក់ សុំទៅបាយក៏មិនតែចិត្តអក្រក់ឯងស្មានហ្នឹងគាត់នេះហើយគាត់ហូបលេងអស់ហើយ ហើយបើអញណាទៅសុំ អត់ហ្នឹងឯងចាំសុំ ស្លៀង មីងមីង ហើយរកអីទី សុំបាយមួយចានមកមីង ហើយសុំបាយរហូតមកដាំបាយអាស៊ីឯងមួយមួយសុំរាល់ថ្ងៃឯងឆ្ងល់ដល់ហើយបាយកកបាយករហូត បាយដាំតែគាត់ញ៉ាំមួយប្តីចុងគាត់អស់បាត់ហើយ ហើយស៊ីអត់មានចេះគិតកូនគិតអីសុំរាល់ថ្ងៃអស់ពីវិជ័យស្ករអំបិលហើយសុំបាយទៀតណា សុំបាយមួយចានហ្នឹងមីមីប្អូនខ្ញុំវាអត់តញ៉ាំបាយ ហើយពួកឯងស៊ីអត់ចេះឆ្អែតទេឆ្ងល់ដល់ហើយ សុំមួយចានសុំមីង ហើយសុំមិនសុំដែរ សុំមិនថ្ងៃផ្សេងថ្ងៃនេះថ្ងៃថ្មី អញឆ្ងល់ម៉ែកូនវាដូចអាម៉េចទេ យ៉ាប់មីមីនោះពេលម៉ាក់ញ៉ាំញ៉ាំទេ អើបាយ ប៉ុណ្ណឹងហើយមីញ៉ាំមិនគ្រប់ តែយកមកទៀតចុះ អរគុណមីង ថ្ងៃក្រោយប្រាប់ម៉ែអីទៅអង្គទុកនៅផ្ទះអញទៅដាំឲ្យជួយដាំឲ្យស៊ីហ្មង បាទ មិនជឿនឹងចង់ដែរមានគិតកូនគិតតាប្តីក្រោយវាហ្នឹង មីអូននេះ មានតបាយណោះ ហើយសាច់នៅក្នុងផ្ទះអត់មានទេចុះ អត់មីក៏អត់អីក៏អត់ ទៅសុំសាច់គាត់វិញចុះមីងមីងឯងឲ្យតបាយអត់ឲ្យសាច់ អេសុំតបាយឥឡូវមករកសាច់អីគេ បើជ្រុលឲ្យបាយមីងឯងថែមសាច់មក អីសាច់ស្មាននឹងអស់ហើយហូបអស់ហើយមកបាយហើយមកសាច់ទៀតណាមានឲ្យគ្រប់ពេលហ៎ មីងឯងទិញពោត អាទិញពោតនេះបងញ៉ាំខ្លួនឯង សុំមួយបានអត់មីងខ្ញុំចូលចិត្តពោតណាសុំតែមួយឯង អញដឹងធ្វើប៉ុនអីមួយឯងទេបងប្អូនឯងនេះទាំងម៉ែទាំងកូនហ្នឹងហ្មងយកមួយហើយទុកចានបាយនៅហ្នឹងវិញចានមីងតា អូតែមួយហ្នឹងមីង ធ្វើអត់ប្រហែល មីមីប្អូនខ្ញុំក៏ចូលចិត្តពោតដែរ មីមីហ្នឹង ហ្នឹងហើយប្អូនខ្ញុំអត់តញ៉ាំបាយហ្នឹង ហើយកាត់ចែកគ្នាជាពីរហើយ អូយវាអត់ព្រមទេយើងកាច់ខ្លះអត់ស្មើមួយទៀតមកមកមួយម៉ែហូបអស់3 4នោះណែមួយចិត្តខាងទៅមីង អញអត់យល់ទេនិយាយមែនណាសុំទាំងម៉ែសុំទាំងកូនហើយសុំឲ្យប្អូនវាទៀត នៅពីរឯងមីងហ៎ ម៉ែចង់យកប្រហែលទេយកអស់ហ្មងចាញ់បាច់ស៊ីអញ្ចឹង ថាឲ្យគេទាំងអស់នៅម៉ាក់ញោមឯង នៅទៅទៅទៅម៉ែអីទៅទៅ អរគុណមីងណា អើអូអញអើយសាងបត់អីមកផ្ទះមុខហ្នឹងនេះសុំអត់លហាយបងសុំ អូយអត់ដល់ស៊ីមីង ហើយម៉ៃ ខ្ញុំសុំ សុំឲ្យឲ្យប៉តមួយមិញសៀបឆ្អែតទៀត មិនតមិនស៊ីណា ហើយអត់ទេយកទៅអីយក មកឡើយខ្ញុំសុំ សុំស្អីអញមិនស្អីឲ្យទៀត សុំនេះណា សុំស្អីទេ សុំស្នាមដល់ថ្មិញ ឈួតទេបងប្អូនណៃពីរអ្នកយូរទៅឈួតមិនទេមួយមួយសុំបាយអស់សុំបាយសុំបុលសុំស្នាមដល់ថ្មិញអីទៀតអី ម៉ាបងយកទៅមិញហ្នឹងស្អុយមាត់ពេកបងមិនស៊ីសៀតចូល អាចាំមិនមកមិញឡើងព្រាយ គ្នានោះអីឲ្យគាត់ដោះថ្មិញអញខ្ញុំស៊ីពោត មើលនេះស្នាមដោះមិញសុំចេញមកផងឥឡូវមកសុំទៀតហ៎អញមិនឲ្យយ៉ាយើងចិត្តមិនបានដល់ពេលឲ្យវាសុំមកឈប់អ្នកចិត្តខាងហ្នឹងអញ្ចឹងមែន ស្នាមដោះថ្មិញអីគេអីហ្នឹង ឥឡូវយកមួយ គុណ អាហ្នឹងថ្នាំដោះមិញហ្វិនហ្វាងដោះទៅសស្អាតជួយបំបត្តិធ្មេញកបោអីហ្នឹងណាសំខាន់អត់ស្រាវចានធ្មេញទេយកទៅប្រើ ហ្នឹងហើយយកអាបងស្អុយមាត់ពេកស៊ីពោតមកចង់ហើយមីឯងឲ្យតែមួយ ហើយចង់បានប៉ុន្មានទៀតចុះ ចង់បានមួយទៀតខ្ញុំយកមួយដែរ ហើយស្អុយមាត់ដែរ ទៅដែរ អញគិតមិនផុតពីបងប្អូនហើយទេយកមួយទៀតហ្នឹង អរគុណមីង អឺហើយដែរប្រាប់មួយតែ5រៀលទេទិញប្រើគេទៅលោកអើយ បានពីណាទៀតអីហ่ะហើយកាត់ពូជរត់ណាហ่ะអាពីនេះអីនេះអេនេះឯងទម្លាប់កូនខ្ញុំតាំងពីក្មេងរហូតដល់ប៉ុណ្ណឹងឥឡូវវានៅតែចេះសុំចឹង Oh no តែខ្ញុំមិនឲ្យទេខ្ញុំអាក្រក់ហើយឥឡូវខ្ញុំឲ្យខ្ញុំនៅអាក្រក់ទៀត នេះឯងហត់ហត់តាំងពីវាតាំងពីពីវាចេះវាឥឡូវវាចេះដើរវាដើរលេងទៅរៀនហើយវាដើរតែសុំគេទៀត តែពីដើមមកអ្នកឯងអ្នកប្រើវាឲ្យមកសុំអី សុំតែម្ដងមកកាលនេះនេះរាល់ថ្ងៃទាំងបងទាំងប្អូនរាល់កូនខ្ញុំទាំងបងទាំងប្អូនមក ឥឡូវមកសុំអីដែរណាបាច់មកសុំឯងឲ្យតម្រងទៅមកជេរបចៅអញឲ្យសុំអញដដែលបាច់ទេណាយកណាស់មិញមួយទៀតទៅប្រើតាទៅ ម៉ាក់ទៅហ្នឹង ប៉ុនហ្វាងអាស្តាយមកស្ដីឲ្យអញឲ្យសុំរបស់អញដដែលតែអញដឹងខ្លួនអញឲ្យមកមកហើយតាហើយយកពោតមួយទៀតទៅស៊ីតាទៅ ដបហ្នឹងប្រហែលនេះ ដបហ្នឹង5រៀលតាយកទៅអាអញបាច់ប្រើបាច់អីអញទិញមកអញទុកតែចែករំលែកហ្នឹងទៅអញបាច់ប្រើថ្ងៃនេះអញជិល ខ្ញុំសុំដូរជាលុយ លុយ